គ្នាបាទអញ្ចឹងដើម្បីកុំឲ្យខាតពេលមកដោះស្រាយលំហាត់ប្រភេទនេះទាំងអស់គ្នាគេថាត្រូវឲ្យគូបគួបមួយមានកង់តូចមានធ្មេញអឺ7បាទមានធ្មេញ7បាទ7ធ្មេញណាហ្នឹងបាទនេះដាក់ពណ៌នេះវាស្អាតតិចបាទមានធ្មេញ7អឺកង់ធំមានធ្មេញ28នេះកង់ធំនេះនេះកង់ធំអានេះកង់តូចហើយមិនបានគេហៅត្រូវគួបដោយសារវាគួបជាមួយនឹងស្ពឺផងណាមានស្ពឺ2ហើយនឹងត្រូវនឹង1អញ្ចឹងគេហៅថាត្រូវគួបបាទអញ្ចឹងស៊ីឡាំងយើងដឹងហើយត្រូវផ្សំឡើងពីស៊ីឡាំងអញ្ចឹងនេះស៊ីឡាំងណាបាទស៊ីឡាំងនេះត្រូវហ្នឹងកាំរបស់វាគឺ6សង់ទីម៉ែត្រប្រវែងដៃរវៃស្មើនឹង30សង់ទីម៉ែត្រអាហ្នឹងកាំកាំដែលយើងចាប់ដៃនេះឥឡូវនេះយើងចាប់កាំនឹងវៃយើងពវល់ទៅវៃដោយគោយន្តអញ្ចឹងគឺវាមានកាំកន្លងរបស់វាហ្នឹងគឺកាំគូសដោយដៃរវៃគឺ30សង់ទីម៉ែត្រគណនាកម្លាំងដែលត្រូវបញ្ចេញលើដៃរវៃដើម្បីទាញវត្ថុដែលមានម៉ាស់ម៉ាស់របស់វត្ថុនេះ M ណាបាទស្មើនឹង300គីឡូក្រាមគេឲ្យ Z ស្មើនឹង10ម៉ែត្រក្នុង1វិនាទីការ៉េក៏កាត់គេអាចចោលបានអញ្ចឹងមានន័យថាកម្លាំងចលករយើងនៅពេលនេះមាន2អញ្ចឹងនៅពេលដែលយើងពវល់ចាប់កាន់ពវល់អាហ្នឹងធ្វើឲ្យស្ពឺតូចនេះវាបញ្ជូនចលនាឲ្យមិញស្ពឺធំនេះពេលដែលបញ្ជូនទៅធ្វើឲ្យនេះត្រូវស៊ីឡាំងនេះវិលពេលវិលទៅវាបួងអង្គធាតុនៅខាងនេះអង្គធាតុ300គីឡូក្រាមហ្នឹងឡើងលើណាបាទអញ្ចឹងយើងត្រូវដោះស្រាយទី1គឺយើងត្រូវរកអីយើងត្រូវរកកម្លាំងនៃនៃស្ពឺនេះសិនរកកម្លាំងនៃស្ពឺនឹងសិនតោះណាបាទអញ្ចឹងយើងដឹងថាស្ពឺវាមានពីរគឺស្ពឺទប់ហើយស្ពឺចលករអញ្ចឹងដំបូងដែលយើងប្របីទៅគឺផ្ដល់ឲ្យកម្លាំងនៃស្ពឺតូចនេះមុនអញ្ចឹងស្ពឺតូចនេះគេដើរតួជាស្ពឺចលករអញ្ចឹងយើងមកដោះស្រាយទាំងអស់គ្នាមកចម្លើយបាទចម្លើយបាទ អូខេ អញ្ចឹងយើងត្រូវរកកម្លាំងអីរកកម្លាំងចលករបាទកម្លាំងចលករហ្នឹងគឺយើងដឹងហើយថាយើងត្រូវសិក្សាចំពោះស្ពឺមុនណាយើងរកកម្លាំងចលករស្ពឺមុនណាកម្លាំងចំពោះស្ពឺបាទចំពោះស្ពឺអញ្ចឹងគឺយើងត្រូវប្រើរូបមន្តរបស់យើងគឺ F F R យើងគឺលើឲ្យ F E ស្មើជាមួយនឹងចំនួនធ្មេញស្ពឺទប់ N R ធំលើ N អឺ N ធំ E អញ្ចឹងយើងត្រូវរកនេះ FE នេះនេះយើងរក FE ហ្នឹងឲ្យឃើញ FE ហ្នឹងរកឃើញមានន័យថាកម្លាំងចលកររបស់ស្ពឺអញ្ចឹងយើងទាញរក FE តិចមកនាំឲ្យ FE ស្មើអីបាទនាំ FE ស្មើអីបងមកសេ highlight តិចដើម្បីឲ្យយើងស្រួលមើលអឺយើងបោះទៅ FR គុណជាមួយនឹង NE បាទ FR គុណមួយ NE ហើយចែកជាមួយនឹង N R N ធំ R បាទអញ្ចឹងមកដល់ហើយហ្នឹងគឺយើងដាក់ដោយមកដោយអីដោយអីដោយ FR ស្មើអី FR ស្មើអី FR គឺត្រូវយកម៉ាស់គុណជាមួយនឹង J អញ្ចឹងម៉ាស់របស់យើងគឺ300គុណមួយ J គឺ10អញ្ចឹងស្មើនឹង3000 3000អី3000 Newton 3000 Newton ហើយបន្ទាប់មកទៀតយ៉ាងម៉េចបន្ទាប់មកទៀតគឺ N ចំនួនធ្មេញស្ពឺចលករអញ្ចឹងអាតូចនេះដើរតួជាស្ពឺចលករអញ្ចឹងចំនួនធ្មេញនៃស្ពឺចលករគឺស្មើនឹង7ហើយនឹងចំនួនធ្មេញនៃស្ពឺទប់ N ធំ R ហ្នឹងគឺ28អញ្ចឹងយើងទទួលបានអីនាំឲ្យអីនាំឲ្យ F E របស់យើងគឺស្មើឲ្យ F E របស់យើងគឺយើងជួសលេខចូលមកគឺយើងយក F R គឺ3000គុណជាមួយនឹង N E 7ចែកជាមួយនឹង N R ធំ28អញ្ចឹងស្មើនឹងបាទស្មើនឹង750 750អី750 Newton អញ្ចឹងអានេះគឺជាគឺជាកម្លាំងចលករដែលស្ពឺផ្ដល់ឲ្យអីផ្ដល់ឲ្យស៊ីឡាំងហ្នឹងបាទស្ពឺផ្ដល់ឲ្យស៊ីឡាំងអញ្ចឹងយើងត្រូវរកមួយទៀតគឺយើងត្រូវរកកម្លាំងដែលរវៃកម្លាំងដែលរវៃកម្លាំងដែលកម្លាំងដែលរវៃព្រោះសំណួរឲ្យរកកម្លាំងដែលយើងរវៃដែលរវៃបាទដែលរវៃអញ្ចឹងគឺយើងនិយាយចំពោះអឺត្រើយម្ដងណាបាទយើងសិក្សាត្រើយម្ដងត្រើយត្រើយរបស់យើងគឺរូបមន្តត្រើយគឺ FR លើឲ្យ FE ស្មើនឹង R ធំគឺ R គូសដោយដៃរវៃចែកជាមួយនឹងកាំស៊ីឡាំងតែ FE នេះអឺយើងត្រូវរក FE ព្រីមដើម្បីកុំឲ្យច្រឡំមកលើណាកុំឲ្យច្រឡំមកលើអញ្ចឹង FE ព្រីមនេះគឺជាកម្លាំងដែលយើងរវៃដែលអឺគេរវៃដៃរវៃនៅកន្លែងនេះបាទពេលរវៃទៅវាមាន F ព្រីម FE ព្រីមបាទ FE ព្រីមអញ្ចឹងចុះ FR FR ជាអី FR ហ្នឹងគឺវាដើរតួ ជាពេលដែលយើងវៃវាធូរវាតឹងដោយសារអីដោយសារអាអាស្ពឺហ្នឹងត្រូវហើយអញ្ចឹងអាអាស្ពឺហ្នឹងយើងដោះស្រាយមុនយើងថាវាជាកម្លាំងចលករធៀបជាមួយនឹងអាអាអាស៊ីឡាំងនេះជាមួយនឹងអាត្រីប៉ុន្តែដល់ពេលយើងអូកម្លាំងនៅក្រៅនេះត្រូវអា FE ដែលយើងរកជាកម្លាំងរបស់ស្ពឺហ្នឹងត្រូវអាហ្នឹងដើរតួជាអីត្រូវដើរតួជាជាកម្លាំងទុកវិញអញ្ចឹងយើងត្រូវយក FE ដែលយើងរកឃើញខាងលើនោះវាស្មើជាមួយនឹង FR នេះនេះ FR ដែលយើងកំពុងតែសិក្សាសម័យកាលនេះណាអញ្ចឹងនាំឲ្យអីនាំឲ្យអីបងនាំឲ្យ FE របស់យើងតែ FE prime ណាវាស្មើអីវាស្មើជាមួយនឹង FR គុណជាមួយនឹង R តូចចែកជាមួយនឹង R ធំតែយើងជំនួស FR នេះដោយដោយ FE ខាងលើដែលយើងរកឃើញខាងលើបាទយើងជំនួសវាដោយសារដោយលោកគ្រូបានបញ្ជាក់ខាងដើមអញ្ចឹងថានៅពេលដែលយើងវៃទៅវិញណាអញ្ចឹងអាហ្នឹងដើរតួជា FE ហ៎គុណជាមួយនឹងអីគុណជាមួយនឹង R តូចហើយចែកជាមួយនឹង R ធំជួសលេខចូលមកអឺ FE យើងប្រហែល750ណា750យើងរកឃើញ R តូចយើងណា R តូចដែលយើងគេប្រាប់មកគឺ6សង់ទីម៉ែត្រខ្នាតវាសង់ទីម៉ែត្រលើឲ្យកម្មគូដោយដៃរវៃគឺ30សង់ទីម៉ែត្រអញ្ចឹងសង់ទីម៉ែត្រស្រួលសង់ទីម៉ែត្រអស់អញ្ចឹងចែកទៅលេខហ្នឹងយើងឃើញហើយសូន្យនេះគឺយើងអាចស្រួលបានណាណាបងសូន្យនេះបាទសូន្យនេះយើងស្រួលបានអញ្ចឹងវាយើងយក75គុណជាមួយឬក៏យើងអាចយក6ចែកមួយ3នេះយើងនៅសល់2ហ៎អញ្ចឹងហ៎2 2យើងគុណជាមួយនឹងជាចម្លើយចម្លើយបាទកម្លាំងដែលយើងរវៃរវៃដៃតើយអរគុណច្រើន។